ជំរាបសួរមកកាន់ឆ្នៃរបស់ខ្ញុំបាទមកកាន់ស្គីនេះគឺមកតេនដឹកខ្ញុំតាមនៅខាងក្រោយផ្ទះឥឡូវនេះគឺចុងនិយាយរួមទៅវាចូលដើមខែ10 មួយហើយគឺនេះគឺមកតេនេះគឺហើរខ្លាំងល្អប៉ុន្តែដោយសារអាកាសធាតុត្រជាក់ចុះត្រជាក់អញ្ចឹងទៅខ្ញុំក៏បានបេះពាក់កណ្ដាលបេះជិតអស់ហើយអស់ពាក់កណ្ដាលហើយគឺនេះគឺនៅផ្លែច្រើន ខ្ញុំនឹងសាកល្បងទុករយៈពេលមួយអាទិត្យឬពីរអាទិត្យទៅវាវិវត្តទៅដល់ណាតើអាកាសធាតុហ្នឹងវាចុះត្រជាក់ខ្លាំងជាងហ្នឹងឬយ៉ាងម៉េចហើយប្រទេសហ្នឹងគឺយ៉ាងអាចទុករយៈពេលបានប៉ុន្មាននៅសីតុណ្ហភាពប៉ុន្មានអញ្ចឹងទៅខ្ញុំនឹងទុកខ្លះអានេះគឺវានិយាយរួមទៅប៉ុន្តែវាហើរយ៉ាងអាចយកទៅប្រើការកើតប៉ុន្តែវាអត់ទាន់ធំល្អនៅខាងនោះគឺខ្ញុំ ក៏ទុកខ្លះដែរគឺមកទេវិញគឺមកទេនេះគឺមួយចំអាមជាងហើយមកទេនេះគឺល្អហើយអានេះគឺវាខូចដោយសារតែសេតានភាពចុះត្រជាក់យប់ឡើងនេះគឺបងប្អូនឃើញហើយគឺមួយកំណាត់គឺវាខូចពាក់កណ្ដាលហើយហើយដោយសារតែខ្ញុំចង់សាកមើលតើវានឹងខូចច្រើនជាងហ្នឹងឬយ៉ាងម៉េចនេះគឺ វាខូចពាក់កណ្ដាលដែរហើយខ្ញុំទុកមួយយប់ពីរយប់ទៀតប្រសិនបើស្អែកឬខានស្អែកវាខូចខ្ញុំនឹងបេះវាទាំងអស់តែម្ដងបើស្អែកខ្ញុំបេះធំធំឡូតឡូតអស់ហើយនេះគឺនៅតែតូចតូចនេះយើងអាចយកទៅឆាគ្រឿងឆាក្ដៅអីពេញទំហំឆ្ងាញ់ប្រសិនបើបងប្អូនអ្នកថាចង់សន្សំលុយតិចតួចអីចឹងទៅឬក៏ចូលចិត្តខាងផ្នែក កសិកម្មដាំម្ទេសខាងក្រោយផ្ទះម្ដាយពីដើមគឺយើងអត់ចង់ទៅផ្សារអីក៏យើងមានបន្លែមានប្លុកអីនៅផ្ទះខាងក្រោយផ្ទះអញ្ចឹងទៅដើម្បីជួយសម្រួលដល់បងស្រីគឺខាងប្រពន្ធអីអញ្ចឹងឬក៏ពុកម្ដាយអញ្ចឹងទៅគឺម្ទេសនេះគឺផ្លែល្អច្រើនមែនទែនគឺផ្លែល្អមែនទែនខ្ញុំដាំមិនជាច្រើនទេបងប្អូនមើលខាងក្រោយនេះគឺវាអត់ប្រមាណគុំទេនេះគឺគុំពីរគុំបីគុំ ហើយជា4 5គុំប៉ុណ្ណឹងឯងហើយប្រទេសមួយនេះគឺជាប្រភេទប្រទេសហើយម្យ៉ាងហើយខ្ញុំមិនច្បាស់តាមប្រទេសនេះគឺប្រទេសអីទេប្រទេសនេះគឺផ្លែវាទូចដែរដោយប្រទេសដៃនាងដែរអីចឹងដែរនេះប្រទេសនេះគឺហើរមែនទែនហើរសាហាវប្រទេសនេះអានេះគឺចាយអានេះគឺខ្ចីប៉ុន្តែវាដោយថានៅប្រទេសកាណាដានេះគឺខែ11គឺវាចុះត្រជាក់ខ្លាំងហើយអញ្ចឹងគឺ ដូចជាបន្លែមួយចំនួនក៏វាបានងាប់អស់ដែរដូចជាខាងលើនេះគឺវាបានទៅស្រុកដើមវិញហើយនេះគឺវាងាប់តែម្ដងងាប់ស្អាតតែម្ដងនេះគឺពុកពេលរបស់ខ្ញុំបានតែដាំឆ្នាំនេះគឺវាពុកពេលនេះគឺពូជស៊ីគឺពូជធ្ងន់ប៉ុន្តែឆ្នាំក្រោយប្រហែលជាខ្ញុំដាំទៀតពេលនេះគឺខ្ញុំដាំពូជកាលាស់វិញហើយ មកខាងក្រោមនេះគឺមានសាឡាត់មិនជាច្រើនទេសាឡាត់នេះគឺតិចតួចបំផុតនៅសម្រាប់គ្រួសារប៉ុន្តែមកគ្រួសារគឺយើងទទួលទានហូបអីល្មមមកគ្រប់គ្រាន់នេះគឺកូនបាក់តូចមួយទេគឺមួយឈើដែលគេធ្វើពីឈើគឺមិនជាច្រើនទេវាតូចមួយសម្រាប់យើងមកកាត់ឲ្យបេះពីដងអីចឹងទៅយើង បេះស្លឹកទាំងចុះទៅយើងក៏ទុកត្រួយវាដើម្បីឲ្យលាស់ស្លឹកមកផ្សារទៀតគឺស្លាត់ហ្នឹងងាយស្រួលដាំមែនទែនវាអត់ទៅចាញ់អាកាសធាតុត្រជាក់ទេគឺវាល្អហើយខាងយើងមកមើលខាងនេះទៀតគឺសាឡាត់ដែរជួរនេះគឺនេះក៏គឺសាឡាត់ដែរនេះគឺស្លឹកមកប៉ូលីដែលវាធ្លាក់មកពីដើមឈើខាងនោះ ภาษาคานิคายฟอลจิตฟอลហ្នឹងចឹងតាប់ឈើវាចាប់ដើមធ្លាក់ហើយហើយមកខាងនេះគឺជាស្បៃស្បៃហ្នឹងគឺស្បៃហាងឬក៏ស្បៃយើងសម្រាប់ជ្រក់តែសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តគឺហូបទឹកគ្រឿងហូបទឹកគ្រឿងចឹងតែគឺឆ្ងាញ់តែនេះស្បៃនេះឆ្ងាញ់មែនតើវាចាប់ដើមក៏ហមហើយនេះវាចាប់ដើមទៅជូនទៅខាងសួរហើយនេះ គឺវាងាប់បដាប្រហើយហើយនេះគឺជាឧបករណ៍សម្រាប់ដេញសត្វកប្រុកសត្វអីដែលកណ្ដោលខ្លះមួយចំនួនដែលវាមកស៊ីដំណាំយើងហើយ
xem tính bị Amazon nâng cứ hay khăn lên cái miếng mặt tế ui đam đại vì bạn đua đời xa tại cho khăn bộ khai ní khai chết snow cực cho bà tế tế ní khi là mồm bài này hãy dạ anh ấy phải chết tới chanh trẻ với vui này miền ấy băng thì lớn hay xem ra mà khăn ní cứ phọc chối ní có phọc chối ní cứ bà chọn hỏi ní cứ dựng cạnh vô tè đàm lọ gì hò anh ấy dừng chừng nó dừng cạnh bên này máu dừng vô từ slo bán ní cứ dừng cua trồng ní hay xem lập mặt hàng lời đi bánh cứ ní cứ chạy thao để tục pu trả lời vì ăn bán té cả ní tôm để tôm cả ní dừng ảnh bài bán ấy tôm ní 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 dừng ảnh bán bụi khá hay vì hoạt bàn có vì nhập đam hiện vì bị đón đã sai về lên nè anh ấy mùi nấy cứ bị tôm này nấy giờ ai tục bụi mà thấy bạn mọi dương mưa mà khang nấy cứ bị tôm chả có bị mình tôm hay bị đập chả chân bị tôm được đập chân cá rồi sa tục bụi chấm đập chấm khó dương ai bạn khó là hay vợ bom bồn cho chặt bị tôm mình nấy sâu mình ta chui chui chập sky trên này là một cái bát rồi hit on sẽ nhà cần đắng đâm bay từ tủ bàn video thay thay chiếc rồi về trong hộp ốp ăn sôm chuẩn bị để sôm ở cồn.